បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកជួបខ្ញុំជាថ្មីទៀតហើយពុកម៉ែបងប្អូនបាទជាមួយខ្ញុំបាទសើងស្រួចលក់ឡានពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំតំកាត់បានលុចស៊ី AX 300មួយគ្រឿងមកទៀតហើយពុកម៉ែបងប្អូនបាទពេលឆ្នាំ99បាទមានផ្លាកលេខភ្នំពេញ 2T 64 67ពុកម៉ែបងប្អូនបាទឡានតាប់តែងឲ្យស្អាតលេងឲ្យស្អាតរៀបចំឲ្យស្អាតអស់ហើយពុកម៉ែបងប្អូនបាទអត់មានពិបាកឲ្យពុកម៉ែបងប្អូនបាទទិញទៅយកទៅរៀបចំទៅធ្វើទៀតទេពុកម៉ែបងប្អូនបាទផ្លាកលេខក៏ខ្ញុំទៅជន់ថ្មីដែរពុកម៉ែបងប្អូនបាទផ្លាកលេខជន់ឲ្យថ្មីស្អាតផ្លាកលេខវែងស្អាតណាពុកម៉ែបងប្អូនបាទហើយជាគៀងគុជខ្ញុំតំដាក់ឲ្យស្អាតពុកម៉ែបងប្អូនបាទអត់មានឲ្យពិបាកពុកម៉ែបងប្អូនទិញទៅបាទត្រូវយកទៅរៀបចំទៅធ្វើទៀតទេបាទពុកម៉ែបងប្អូនបាទ ហើយសាច់ដែកទឹកថ្នាំនៅស្រិនចង់80%ពុកម៉ែបងប្អូនបាទនៅស្អាតបាទនៅមកជុំវិញពុកម៉ែបងប្អូនបាទនៅស្អាតមែនតែនពុកម៉ែបងប្អូនបាទគឺនៅមកជុំបាទតាប់តែងហើយស្អាតលេងហើយស្អាតពុកម៉ែបងប្អូនបាទទឹកថ្នាំទំទិញពីម្ចាស់គេមកគាត់ជួតកាងឲ្យតិចតួចទេបាទនៅស្អាតមកជុំវិញបាទទឹកថ្នាំនៅស្អាតណាបាទនៅស្តុបស៊ីនបាទនៅសំណុំទាំងអស់បាទម្ចាស់គាត់ប្រើថែណាពុកម៉ែបងប្អូនបាទគាត់នៅប្រើដៃមួយហ្មងនៅស្អាត បាទតាំងគ្រឿងក្នុងបាទតាំងខាងក្រៅឲ្យនៅស្មើគ្នាតែម្ដងបាទហើយឡាននេះទិញទៅអត់មានពិបាកឲ្យពុកម៉ែបងប្អូនបាទត្រូវយកទៅរៀបចំទៅធ្វើទៀតទេបាទនៅស្អាតបាទគឺនៅមកជុំវិញបាទនៅស្អាតទឹកថ្នាំបាទសាច់ដែកនៅសៀនចង់80%ពុកម៉ែបងប្អូននៅស្អាតណាទឹកថ្នាំវានៅមកភ្លឹងបាទអត់មានអាឡោកអត់មានហើមអត់មានអីទេបាទគឺនៅស្អាតទឹកថ្នាំនៅសៀននេះទាំងអស់ហ្មងបាទនៅស្អាតណាពុកម៉ែបងប្អូនបាទនៅមកអែមបាទ ហើយកងគឺកងសិនបាទសាច់សបកកងក៏នៅថ្មីថ្មីដែរបាទពុកម៉ែបងប្អូនបាទនៅក្លុបកងបាទអត់មានច្រេះបាទអត់មានពុកទេគឺនៅស្អាតតាតំណងពុកម៉ែបងប្អូនបាទនៅស្អាតបាទអេណុកលេងឲ្យស្អាតអស់ហើយពុកម៉ែបងប្អូនបាទត្រឡប់ដៃទ្វារអីនៅមកជុំវិញគឺនៅស្អាតអត់មានប្របាក់ពុកម៉ែបងប្អូនបាទត្រៀមចំទៀតទេបាទបាទឥឡូវមកមើលក្លុកកលៀតពុកម៉ែបងប្អូនបាទក្លុកកលៀតបាទគឺនៅស្អាតបាទគឺនៅសំណុំបាទនៅតែមស៊ីនទាំងអស់ពុកម៉ែបងប្អូនបាទ ហើយជាងទ្វារគឺនៅស្អាតទាំងអស់បងប្អូនបាទជាងទ្វារបាទកលេមើលខាងក្នុងបាទមានស្រោមចកោតបាទមានស្រោមចកោតមានកម្រាលតាប់ឡូស្អាតអស់ហើយបាទអត់មានប្របាកឲ្យបងប្អូនបាទទិញទៅយកទៅរៀបចំទៅធ្វើទៀតទេបាទបាទកលេមើលពុកវិញនៅហាប់ណែនល្អមែនទែនពុកម៉ែបងប្អូនបាទពុកនៅហាប់ណែនបាទបញ្ជាក់នៅស្អាតស្អាតទាំងអស់ពុកម៉ែបងប្អូនបាទខាងក្នុងខាងក្រៅបាទនៅសិតតែកលុកកលៀតនៅសំណុំស៊ីនទាំងអស់ពុកម៉ែបងប្អូនបាទគឺនៅសំណុំស៊ីនបាទ ហើយពុកម៉ែបងប្អូនបាទស្រឡាញ់ពីចិត្តបាទមើលតាមវីដេអូហើយបាទត្រូវតម្លៃមួយណាមួយកក់លុយអាចបងអូនអាចយកដល់ទីតាំងដល់ផ្ទះបានពុកម៉ែបងប្អូនបាទធានាជូនពុកម៉ែបងប្អូនបាទហើយធានាឡានធានាឡានឯកសារគ្រប់ធានាឡានអត់កាត់តធានាឡានអត់សោដូរពណ៌ពុកម៉ែបងប្អូនបាទបាទឥឡូវមកមើលកលុកលៀតខាងក្រៅទៀតពុកម៉ែបងប្អូនបាទនៅស្អាតបាទកលុកលៀតគឺនៅមកជុំវិញគឺសំណុំស៊ីតទាំងអស់បាទបានជាងទ្វារគឺនៅស្អាតទាំងអស់ទាំង4បង្ហាញទាំងអស់ពុកម៉ែបងប្អូនបាទ ទាំងកលុកកលៀតបាទបង្ហាញក្នុងក្រៅបាទជាក់ស្ដែងទាំងអស់ពុកម៉ែបងប្អូនបាទឥឡូវបង្ហាញតាមពីនេះសិនពុកម៉ែបងប្អូនបាទកលុកកលៀតបាទគឺនៅសិតសំណុំស៊ីនទាំងអស់ពុកម៉ែបងប្អូនបាទគឺនៅស្អាតមែនតើណាពុកម៉ែបងប្អូនបាទគឺនៅសំណុំស៊ីនបាទបាទខាងក្នុងឲ្យពូកវានៅហាប់ណែនល្អណាស់ពុកម៉ែបងប្អូនបាទពូកវានៅហាប់ណែនល្អមែនតើបាទនៅស្អាតបង្ហាញទាំងអស់ដាក់ដៃកោយក្រោយអ្នកគួយក្រោយស្អាតបាទអែមទាំងអស់ពុកម៉ែបងប្អូនបាទបាទខាងក្នុងវាតលាយល្អមែនតើពុកម៉ែបងប្អូនមើលទៅខាងមុខបាទ បាទចាស់គាត់ប្រើថែមែនតើពុកម៉ែបងប្អូនបាទដៃលេខក៏នៅស្អាតគឺនៅសំណុំទាំងអស់ដៃលេខពុកម៉ែបងប្អូនបាទនៅស្អាតបង្ហាញទាំងអស់ពុកម៉ែបងប្អូនបាទតាប់ឡូបាទនៅស្អាតខាងក្នុងគឺនៅថ្មីទាំងអស់ពុកម៉ែបងប្អូនបាទអែមមកខ្ចីញញតែម្ដងពុកម៉ែបងប្អូនបាទអែមបាទកងគឺនៅថ្មីសបកកងនៅស្មើគ្នាទាំង4ពុកម៉ែបងប្អូនបាទបាទមើលក្លុបកងអត់មានច្រេះបាទអត់មានពុកទេពុកម៉ែបងប្អូនបាទនៅគឺនៅស្អាតគឺនៅសំណុំទាំងអស់ពុកម៉ែបងប្អូនបាទបាទឥឡូវខ្ញុំបង្ហាញពីខាងក្រោយទៀតពុកម៉ែបងប្អូន បាទពុកម៉ែបងប្អូនបាទមកមើលផ្នែកខាងជាងទ្វារខាងក្រោយបាទក្លុកគ្រឿងជ័របាទគឺនៅស្អាតក្លុកកលីក៏នៅស្អាតដែរពុកម៉ែបងប្អូនមើលនៅមកជុំវិញបាទនៅក្នុងគ្រឿងជ័របាទនៅស្អាតខាងលើនេះក៏នៅសំណុំស៊ីនដែរពុកម៉ែបងប្អូនបាទនៅមកជុំវិញនៅក្នុងក្រៅគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនបាទនៅមកអែមបាទនៅស្អាតបាទទាំងកញ្ចោសងខាងហើយនៅស្អាតគ្រឿងជ័រអត់មានខូចអត់មានកលិកកលាញទេពុកម៉ែបងប្អូនបាទនៅមកអែមគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនមកធានាជូនបាទ ហើយមកអែមបាទពុកម៉ែបងប្អូនមកមើលបាត់ហូមបាទខ្ចីញញតែម្ដងពុកម៉ែបងប្អូនអើយនៅស្អាតអត់មានច្រេះទេបាទនៅមកអែមបាទម្ចាស់គាត់មុនគាត់ប្រើថែមែនតើណាពុកម៉ែបងប្អូនបាទម្ចាស់មុនគាត់ប្រើថែណាពុកម៉ែបងប្អូនបាទនៅមកអែម បាទឥឡូវមកមើលក្លុបកង់ខាងនេះទៀតពុកម៉ែបងប្អូនបាទក្លុបកង់អត់មានច្រេះបាទអត់មានពុកទេពុកម៉ែបងប្អូនបាទគឺនៅស្អាតបង្ហាញទាំងអស់ពុកម៉ែបងប្អូនបាទក្នុងក្រៅបាទបាទឥឡូវមកមើលក្លុកកលៀតខាងក្រោយទៀតពុកម៉ែបងប្អូនបាទក្លុកកលៀតបាទនៅស្អាតបាទក្លុកកលៀតទាំងអស់ពុកម៉ែបងប្អូនបាទទាំងជាងទ្វារបាទនៅជាក់ស្ដែងខ្ញុំឃើញបង្ហាញទាំងអស់ពុកម៉ែបងប្អូនបាទនៅមួយអែមបាទបាទទាំងក្នុងទាំងក្រៅបាទក្លុកកលៀត សិតកនំស៊ីនទាំងអស់ពុកម៉ែបងប្អូនបាទនៅអែមគឺក្នុងពុកវិញនៅហាប់ណែនល្អមែនតើពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនបាទមើលមើលកលុកកលៀតខាងមុខទៀតពុកម៉ែបងប្អូនបាទគឺនៅស៊ីនទាំងអស់ពុកម៉ែបងប្អូនបាទកលុកកលៀតបាទគឺនៅស៊ីនបាទអញ្ចឹងទ្វារទាំង4គឺនៅស្អាតគឺនៅសំណុំទាំងអស់ពុកម៉ែបងប្អូនបាទក្នុងលឿងថ្មីមែនតើពុកម៉ែបងប្អូនបាទហើយវិតង់ចុចដើរវិជាទៅមុខទៅក្រោយដើរទាំងអស់ពុកម៉ែបងប្អូនបាទពូកនៅហាប់ណែនល្អបាទមែនអែម ទិញទៅអត់មានពិបាកបងប្អូនបាទយកទៅរៀបចំទៅធ្វើទៀតទេបាទពងគឺនៅថ្មីលោកកលៀតនៅស្អាតទាំងអស់បងប្អូនបាទនៅអែមមកអែមទាំងអស់បងប្អូនបាទបាទមកមើលឯកសារមានគល់មញ៉ែតបាទមានឈៀកមានពុនផ្លូវមកគ្រប់ទាំងអស់បងប្អូនបាទអែមណាបងប្អូនបាទគឺនៅមកស្អាតទាំងអស់បងប្អូនបាទបាទឥឡូវមកមើលគ្រប់កង់ខាងមុខទៀតបងប្អូនបាទនៅស្អាតបាទលោកកលៀតអត់មានច្រេះអត់មានពុកទេបងប្អូនបាទនៅអែមបាទ មកមើលបាតក្រោមពុកម៉ែបងប្អូនបាទបាតក្រោមគឺនៅសស្គុះខ្ចីញញតែម្ដងពុកម៉ែបងប្អូនធានាជូនពុកម៉ែបងប្អូនបាទធានាឡានអត់មានឆេះអត់មានពុកទេពុកម៉ែបងប្អូនបាទធានាឯកសារគ្រប់ទៀតពុកម៉ែបងប្អូនបាទបាទឥឡូវខ្ញុំបង្ហាញពីឡុងម៉ាស៊ីនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនស្រឡាញ់ពីចិត្តអាចទេសាក់សួរបានណាពុកម៉ែបងប្អូនបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូទេបាទសូមអរគុណសូមគោរពលាបាទ។